បាទជម្រាបសួរពុកម៉ែបងប្អូនបាទ Lexus RX 350ឆ្នាំ2016 Escort គេឡានអាតឡានមួយគ្រឿងនេះពិសេសមែនតើគឺទឹកឆ្នាំឆ្នាំតាំងពី2016មកគឺអត់ទាន់មានបាញ់ទេគឺស្រេបមកពីរោងចក្រតែម្ដងសូម្បីតែកាងបាទបងប្អូនមើលបាទមកប្រចាំកាមេរ៉ាឲ្យមើលគឺទឹកឆ្នាំស្រេបគឺស្អាតខ្លាំងមែនតើអត់មានរលកអត់មានអីទាំងអស់បាទចំពោះមួយគ្រឿងនេះវិញគឺបងប្អូនស្រឡាញ់ឬក៏ចង់បានរូបបន្ថែមទេបងប្អូនអាច chat មក Telegram បាទ chat មក Telegram ដែលមានលេខ099 6 3ដង8 7 093 6 3ដង8 7បាទបងប្អូនមកឃើញឡានផ្ទាល់ស្អាតញាក់សាច់តែម្ដងបកកង់ក៏នៅថ្មីទៀងក៏ថ្មីបាទគេសូម្បីតកាងក៏អត់បាញ់ទេណាខាងខ្ញុំនិយាយមិនគឺអញ្ចឹងបាទថាអត់បាញ់គឺអត់បាញ់ហើយបើថាបាញ់ខ្លះគឺបាញ់ខ្លះបាទហើយតតែងឲ្យអស់ហើយបិទ UV បិទអីឲ្យអស់ហើយបងប្អូននិយាយទៅគឺសម្រាប់តែយកទៅចាក់សាំងប្រើតែម្ដងអត់ចាំបាញ់ហត់អីទេបាទអរគុណច្រើនបងប្អូនបាទ។